អញ្ចឹងណែចំណែនការគោរពពីអ្នកដតីហ្នឹងអញ្ចឹងកន្លែងនឹងឯងនាំឲ្យទៅកើតនៅក្នុងកំណើតតកូលចន្ទឌីលណាថោកទាបកើតកន្លែងមិនល្អហើយអ្នកដែលគោរពមិនចំណែនមិនឈ្នានេះជាមួយអ្នកដតីហ្នឹងបាននៅភាពពងពោះកើតក្នុងតកូលពងពោះមានគេគោរពរាប់អានច្រើនណានេះជាអ្នកមានស័ក្តិធំហ្នឹងហើយព្រោះមិនចំណែននឹងគេជាដើមហ្នឹងហើយតទៅនិយាយពីរឿងកម្មទី5ហ្នឹងមានទ្រព្យច្រើនមានភោគៈច្រើនហ្នឹងមានទ្រព្យសម្បត្តិច្រើនមនុស្សកើតមកយើងឃើញអ្នកខ្លះមានអ្នកខ្លះក្រប្រឹងមួយជីវិតបានមរស់មរស់អត់មានមានបានសុខសប្បាយដូចគេទេអ្នកខ្លះកើតមកក្នុងកំណោទ្រព្យតែម្ដងតាន់បានអីហ្នឹងកើតមកហ្នឹងចំណងដៃខ្លះទិញឡាន10 20ម៉ឺនឲ្យជិះបាត់ហើយខ្លះរស់មួយជីវិតរស់តែឡានម្លាយ10ម៉ឺនជិះមិនបានផងណាបនខុសគ្នាមកហ៎យើងថាគេប្រឹងតែម៉ែឪប្រឹងឲ្យកូនកើតមកកូនមកសិទ្ធិឯងកើតមកក្នុងកំណោទ្រព្យស្រាច់លុយរាប់ពាន់លានដុល្លារអញ្ចឹងទៅណាក្នុងកូនរបស់មហាសិទ្ធិកូនរបស់ស្ដេចប្រុសព្រះជាអីខ្លះអញ្ចឹងទៅណាកើតមកក្នុងកំណោទ្រព្យស្រាប់ហើយដោយព្រះសម្មាសម្ពុទ្ធដែលយើងហ្នឹងព្រះអង្គមុននឹងត្រាស់ដឹងហ្នឹងនៅក្នុងកំណើតកើតមកហ្នឹងក្នុងកំណោទ្រព្យស្រាច់ឯងពុកព្រះបិតានេះរៀបចំកន្លែងមកសុខឲ្យទាំងអស់បាត់ហើយមានបាក់ខ្វល់អីទេឲ្យធ្វើការអីផងហ្នឹងហើយហ្នឹងគឺតកតងនឹងបនអញ្ចឹងមើលមកពីអីក្នុងលោកនេះណាបរោះឬស្ត្រីពួកខ្លះក្នុងលោកនេះมันបានឲ្យបាយហ្នឹងគឺលោកលើកអំពីហេតុឯនាំឲ្យក្រសិនណាហើយបានលើកពីមានទ្រព្យសម្បត្តិនឹងសារឯងអញ្ចឹងផ្ទុយគ្នាมันបានឲ្យបាយទឹកសម្ពុតជាជំនេះការកម្រងគ្រឿងក្រអូបគ្រឿងលៀបទីដេកទីអាស្រ័យគ្រឿងបន្ទិបដល់សាមណៈឬក៏ព្រាមអ្នកត្រួតត្រងនៅគុណនឹងព្រោះអំពើនោះដែលខ្លួនបានបំពេញយ៉ាងនេះបានកាន់ខ្ជាប់យ៉ាងនេះបុគ្គលនោះលោកសំលីរៀងកាយតបសេចក្តីស្លាប់ទៅរមែងទៅកើតក្នុងកំណាតទេរិឆានជាដើមបសិនបើបុគ្គលនោះទំលីរៀងកាយតបក្តីស្លាប់ក្តីស្ាយជាដើមទេបើបានត្រឡប់មកកាន់ភាពជាមនុស្សកើតនឹងទីណាណារមែងជាអ្នកមានភោគៈសម្បត្តិតិចហ្នឹងហើយអញ្ចឹងព្រោះការអត់ឲ្យទៀននឹងឯងណ៎អញ្ចឹងរបស់ទាំងអស់នេះគឺសិតតែគ្រឿងប្រើប្រាស់ប្រចាំថ្ងៃញាតិញោមបាយកម្លាំងសម្ពុតស្លៀកពាក់ទឹករបស់ញ៉ាំខ្វះទឹកមិនបាននឹងយានជំនិះដែលយើងបានមានយានជំនិះជិះឡានជិះម៉ូតូជិះយន្តហោះទៅទៀតណាណាបានកម្លាំងបនអញ្ចឹងតែជួយនឹងធ្វើអីវាបានហ្នឹងញាតិញោមឲ្យយានមិនបាននៅសេចក្តីសុខបងកំឡុងយានតោសុខតោហោតេអ្នកឲ្យយានឈ្មោះថាឲ្យនៅសេចក្តីសុខអីចឹងទៅការកម្រងគ្រឿងកោបអីទាំងអស់គ្រឿងលៀបញាតិញោមមានលុយទិញលេទិញអីលៀបហ្នឹងស្ដេចបនមកហើយណាតតែមានកន្លែងទីគេងទីអីសនុកសុខស្រួលទីអាស្រ័យមានភ្លើងមានបន្ទប់ក្នុងកុដិក្នុងផ្ទះសំបានវិខសង្ឃក្នុងកុដិចឹងទៅក្នុងវត្តអារាមទាំងអស់ហ្នឹងចក្ខុវិញ្ញាណអីកុសលវិបាកក្នុងបច្ចុប្បន្ននេះជួលទទួលជួបរឿងល្អល្អអីទាំងអស់ហ្នឹងសើកុសលវិបាកហើយអ្នកដែលអត់បានរបស់ហ្នឹងរាល់តែបាយញ៉ាំឆ្ងាញ់បានទឹកដែលមានទឹក
បរិភោគឲ្យហូបឲ្យល្អសុខភាពអត់មានហ្នឹងហើយសម្ពុតលាកពាក់អត់មានហើយជាងកាលថាមិនអត់ទេអត់មានលុយបើមានតែងទេពាក់កាចាស់កាចាស់ហ្នឹងក៏អាចសល់តាមហ្នឹងដែរនឹងមកពីយ៉ាងថាឯងមានលុយមិនក៏ប្រើល្អហ្នឹងហើយតែងរបស់ញ៉ាំឲ្យឆ្ងាញ់ទៅណាអត់ទេដូចសេដ្ឋីម្នាក់ឈ្មោះអីទេមិនកំណាញ់ដើម្បីឲ្យហូបកូនចៅប្រពន្ធខ្លួនឯងក៏មកឲ្យឆ្ងាញ់ឲ្យខ្លួនឯងក៏មានហូបឆ្ងាញ់ដែរបាយហូបតែកញ្ចុងកមកហូបដាក់ទឹកជ្រក់ហើយលុយចាយមកអស់ថៃឈ្មោះអីខ្ញុំចាំឈ្មោះអីអត់ចាំនិយាយទៀនតែដឹងថាធ្លាប់លោកចាស់និយាយប្រាប់ម៉ានដូចជាទឹកមុនមួយណែចាំឈ្មោះអីចាំរឿងទៅបានហ្នឹងគឺគេថាហេតុអីក៏មានប្រាក់ទាំងអស់ហ្នឹងមិនព្រមប្រើប្រាស់ទុកចិត្តមើលទៅវេទនាហ្មងទៅផ្ទះគេនៅទៅឃើញគេញ៉ាំអាបាយអានំគេចាក់នោះឃ្លានមកវិញគួយកើតទុកហ្នឹងហើយពនសួរទៅម៉េចបងឯងកើតទុករឿងអីណាឃ្លាននំនំបាយគេចាក់ពនថាម៉េចក៏មិនប្រាប់ខ្វះណាស់ឲ្យលុយខ្វះណាស់ឲ្យទ្រព្យយើងមកធ្វើអីក៏វេទនាម្លេះណែប្រាប់ព្រោះរឿងប្រពន្ធទៀតស្ដីឲ្យឬប្រពន្ធតាមបងឯងភ័យអីប្រាប់ខ្ញុំមកខ្ញុំធ្វើឲ្យញ៉ាំខឹងប្រពន្ធទៀតហាប្រពន្ធមកធ្វើបានតែធ្វើឲ្យតែបងម្នាក់បានហើយអូនឯងក៏មិនបានញ៉ាំដែរហ្នឹងហើយហើយធ្វើនឹងស្ងាត់ស្ងាត់កុំឲ្យគេដឹងកូនកុំឲ្យដឹងអ្នកម្ដាយកុំឲ្យដឹងប្រពន្ធអ្នកធ្វើឲ្យកុំឲ្យញ៉ាំដែរញ៉ាំតែខ្លួនឯងវាដល់ប៉ុណ្្នឹងហ្នឹងហើយហ្នឹងគឺអកុសលិបាមកគ្រួសារហ្នឹងនៅក្នុងផ្ទះអ្នកមានមែនប៉ុន្តែវេទនាទាំងអស់គ្នាអកុសលិបាទាំងអស់គ្នាណែហ្នឹងគឺមានមែនប៉ុន្តែជួបអកុសលិបាច្រើនប្រការរិះធម្មខ្លួនឯងនឹងឯងអាហ្នឹងគឺទឹកដីកំណាញ់ហើយអកុសលិបារួមផ្សំអីនាំឲ្យមានរបស់របរទាំងអស់ហ្នឹងក៏ជាកុសលវិបាករបស់គាត់ដែរណាដែលធ្លាប់ឲ្យបាយទឹកនំចំណីក្រោយមកបានព្រះកិសាវៈលោកទៅអានគ្រោះទៅបានយល់ធម៌ទៅអានចេះផ្ដាំចាប់ផ្ដាំធ្វើទៀនតាមបាត់ពូជគាត់មានដែរលោកទៅអានគ្រោះលោកដឹងថាជួយបានអត់លោកដឹងថាជួយបានបានលោកនិមន្តទៅពូជអ្នកមានហ្នឹងវាមានស្រាប់ហើយក៏បច្ចុប្បន្នហ្នឹងខ្វះការយល់ដឹងអញ្ចឹងទៅក៏គិតតែពីរឿងកំណាញ់អញ្ចឹងទៅព្រោះអំពើនោះដែលខ្លួនបានពេញហើយណាសមាធិហើយគឺការឲ្យបាយទឹកអីជាដើមនេះអញ្ចឹងកើតនឹងជាណាណាណាអាចនឹងទៅកើតសុគតិបើបានមកអត្ថភាពជាមនុស្សជាអ្នកមានទ្រព្យច្រើនក៏បានសាងហេតុបែបហ្នឹងហើយបន្តទៅតតងនឹងចំណុចទី6គឺកើតក្នុងត្រកូលខ្ពង់ខ្ពស់ហើយនឹងតកូលថោកទៀតណាបុគ្គលខ្លះមានការរឹងត្អឹងមើលងាយមិនសំពះបុគ្គលដែលគួរសំពះមិនក្រោកទទួលបុគ្គលដែលគួរក្រោកទទួលមិនឲ្យអាសនៈដល់បុគ្គលដែលគួរដល់អាសនៈ
មិនឲ្យផ្លូវដល់បុគ្គលដែលគួរឲ្យផ្លូវមិនធ្វើសក្ការៈដល់បុគ្គលដែលគួរធ្វើសក្ការៈមិនធ្វើសក្តីគោរពដល់បុគ្គលដែលគួរធ្វើសក្តីគោរពមិនរាប់អានដល់បុគ្គលដែលគួរដល់ការរាប់អានមិនបូជាដល់បុគ្គលដែលគួរបូជាទាំងអស់ហ្នឹងណាមិនគោរពចាស់ទុំជាមនុស្សរឹងត្អឹងនឹងឯងអញ្ចឹងអ្នកមានគុណធម៌គួរគោរពអត់គោរពទេឆ្លើយជាមួយមនុស្សចាស់យើងពាក្យខ្មែរយើងហៅថាឆ្លើយអញ្ចឹងទៅមិនគោរពសាមណៈត្រៀមជេរប្រមាថដៃសពគ្រប់តែអញ្ចឹងបុគ្គលហ្នឹងគឺមើងងាយអ្នកមានគុណណាអ្នកមានគុណធម៌អញ្ចឹងកើតក្នុងតកូលអាហ្នឹងកើតមកមនុស្សទេហើយបាបកម្មនោះទៅធ្លាក់នៅអបាយភូមិទៀតនោះណាបកើតជាផ្ទុយពីនឹងវិញណាព្រះអង្គសម្ដែងពីស្ត្រីបរោះពួកខ្លះជាអ្នកមិនរឹងត្អឹងមិនមើងងាយមិនមើងងាយហើយសំពះបុគ្គលឲ្យគួរសំពះក្រោកទទួលបុគ្គលឲ្យគ្រូកោកទទួលឲ្យអាសនៈដល់បុគ្គលដែលគួរឲ្យអាសនៈឲ្យផ្លូវដល់បុគ្គលដែលគួរដល់ផ្លូវណាឃើញគេសុំផ្លូវសំគូក្នុងការឲ្យផ្លូវគេទៅហ្នឹងហើយហើយធ្វើសក្ការៈដល់បុគ្គលឲ្យគួរធ្វើសក្ការៈគោរពទៅទៀតដោយព្រះសម្មាសម្ពុទ្ធមានគុណធម៌ចាស់ព្រះតេជាភិក្ខុសង្ឃឯហ្នឹងឯងជាបុគ្គលឲ្យគួរដល់ការបូជាក៏មានការគោរពអលំតូននៃសពគ្រប់ទៅកើតជាតិណាណារមែងជាមនុស្សរមែងបាននូវភាពខ្ពង់ខ្ពស់តែព្រោះការមិនដឹងថាអញជាដើមនឹងឯងហើយបានចំណុចចុងក្រោយនៃទាំងអស់7ចំណុចគឺមានបញ្ញាច្រើនតើមានបញ្ញាច្រើនត្រូវធ្វើដោយម្តេចហ្នឹងហើយនេះគឺជាចំណុចដែលញាតិញោមតែងតែចង់ដឹងខ្លះរៀនធម៌ត្រូវចាំតែមកសួរអាត្មាគ្រូធ្វើម៉េចរៀនបកាយធ្វើម៉េចរៀនឆាប់ចាំធ្វើម៉េចចាប់យល់ធម៌ហើយខ្លះទៅក៏ថាស្ដាប់លោកទេសនាតែញោមក៏សាងកពីបត្រៃបិដកណាធ្វើធម្មទាននឹងធ្វើម៉េចទេលោកម្ចាស់មានតែញសភៅធម៌ឲ្យលោករៀនហ្នឹងខ្លះតែញហែ4 10ចប់ហើយខ្លះតាំងអធិកថាអីអីហ្នឹងប្រកេតលោកហែទូលសពគ្រប់ហ្នឹងហើយតែញទូតែញអីប្រកេនលោកតែញសភៅប្រកេនលោកអត់រៀនទេហ្នឹងហើយអាត្មាជួបច្រើនណាស់ញាតិញោមប្រកេនសភៅហ្នឹងណាអាត្មាសួរឯមុនក៏មានអ្នកប្រកេនកេនសភៅឡើងមែនទេហើយអ្នកខ្លះសួរអាត្មាសួរញោមម៉េចបានញោមប្រកេនភៅលោកហើយញោមរៀនធម៌អត់រងងាយថារៀនទេលោកម្ចាស់អីមិនបានអត់រៀនថារាល់ពេលអត់បានហើយចាស់ហើយរៀនសូវចាំហើយចាំមិនប្រកេនផលលោកតែថាសូមជាតិណាណាមានបញ្ញាច្រើនដូចលោកអញ្ចឹងចង់ឲ្យចេះដូចលោកហើយអាត្មាសួរថាចង់ចេះដូចលោកអាត្មាហ្នឹងទៅចេះរាល់ថ្ងៃចេះពោលធម៌ឲ្យញោមស្ដាប់ហ្នឹងអាត្មាមិនមែនទិញសៀវភៅឲ្យគេមើលណាអាត្មាទិញសៀវភៅមើលខ្លួនឯងមិនចេះហ្នឹងហើយមែនតែទិញសិភៅឲ្យលោកមើលណាទិញមើលខ្លួនឯងសិភៅឲ្យលោករៀនក៏មានទិញឲ្យដែរប្រគេនលោកដែរតែប្រឹងរៀនចេះរងហើយមែនទិញឲ្យលោកមើលទេអាត្មាទិញមើលខ្លួនឯងមិនចេះនិយាយកើតហ្នឹងហើយបងញោមចង់ចេះញោមគិតទៅទិញឲ្យលោកមើលញោមអត់អានសោះអត់ចូលថ្នាក់រៀនសោះមិនចេះហ្នឹងហើយអញ្ចឹងទៅក៏លើកហេតុផលផ្សេងផ្សេងទៀតទៅគឺចាំមើលព្រះអង្គសំដែងថាម៉េចហ្នឹងហើយនេះ
តែញ្ញើលោករៀនឬក៏ធ្វើអីនេះស្ត្រីឬក៏បរោះពួកខ្លះក្នុងលោកនេះចូលទៅរកសាមណៈឬព្រាហ្មណ៍ហើយបានសួរថាបើពិតលោកម្ចាស់ដ៏ចម្រើនអ្វីជាកុសលអ្វីជាអកុសលអ្វីជាទោសអ្វីអត់ទោសអ្វីគួរសាបអ្វីមិនគួរសាបអ្វីការដែលខ្ញុំធ្វើប្រព្រឹត្តទៅដើម្បីទោសដើម្បីទុកអស់ការដែលយូរមួយទៀតអ្វីជាអ្វីការដែលខ្ញុំធ្វើប្រព្រឹត្តទៅដើម្បីប្រយោជន៍ដើម្បីសេចក្តីសុខអស់ការដែលយូរណ៎នេះគឺមានន័យថាអ្នកចង់ចេះអ្នកចង់ដឹងជាសំណួរខ្លះខ្លះដែលចង់ចេះអីដែលចង់ដឹងអីដើម្បីឲ្យកើតបញ្ញាហ្នឹងគឺចូលទៅរកពួកសាមណព្រាហ្មណ៍អ្នកចេះដឹងហ្នឹងនេះបាបនេះបន់ធ្វើនេះមានទោសអត់បុគ្គលនេះគួរសែបអត់បុគ្គលនេះមិនគួរសែបឬអត់ធ្វើរឿងនេះជាទោសអត់ធ្វើរឿងនេះនាំសេចក្តីសុខអត់ហ្នឹងហើយធ្វើរឿងនេះជួបទុក្ខអត់រឿងនេះមានប្រយោជន៍អត់រឿងនេះឬក៏មិនមានប្រយោជន៍ទេទៅសួរអស់ទៅហើយទៅសួរទៅលោកបញ្ញលលោកចេះលោកដឹងលោកប្រាប់ណាលែងធ្វើរឿងហ្នឹងបញ្ញាកើតបញ្ញាកើតឈប់ធ្វើអាក្រក់ចេះពិចារណាដឹងខុសដឹងត្រូវដឹងគុណដឹងទោសដឹងបាបដឹងបុណ្យសពគ្រប់ទៅហ្នឹងហើយមានបញ្ញាមិនកើតមានតែញសភៅហើយកើតបញ្ញារឿងកន្លែងហ្នឹងឯណាមកហ្នឹងហើយបព្រតែអកុសលអត់ដឹងខុសដឹងត្រូវហើយតែតែងសភើឲ្យលោកមើលមានបានកាតបញ្ញាខ្លួនឯងណាលោកមើលលោកចេះតែលោកហ្នឹងមានចេះញោមណាអត់ផងហ្នឹងតែមិនថាអញ្ចឹងមិនតែញឈប់តែញអត់ទេតែញប្រកេនលោកទៅក៏ជារឿងចាយធម្មទានហើយប៉ុន្តែសំខាន់មើលខ្លួនឯងផងហ្នឹងហើយបន្តទៅទៀតហ្នឹងព្រះអង្គសំដែងណែព្រោះអំពើនោះដែលខ្លួនបានបំពេញយ៉ាងនោះបានខ្ជាប់ខ្ជាន់យ៉ាងនោះបុគ្គលនោះលោកទំលីរៀងកាយតបពីសេចក្តីស្លាប់ទៅកើតក្នុងកំណើតសត្វតិរិច្ឆានអាហ្នឹងចង់និយាយពីមនុស្សដែលមិនសួរណាមិនចូលទៅរកសមណៈឲ្យចូលទៅរកសមណៈប៉ុន្តែមិនបានសាកសួរអំពីរឿងទាំងអស់ហ្នឹងនិងបុគ្គលទាំងអស់ហ្នឹងគឺរមែងជាអ្នកគ្មានប្រាជ្ញាទេហើយតើការអបាយភូមិទៀតយើងឃើញអ្នករាល់ថ្ងៃខ្លះទៅសួរលោកណាទៅជួបលោកមានតែទៅសួរពីរឿងហ្នឹងទេសួរថាអ្វីជាបាបអ្វីជាបុណ្យអ្វីជាទោសអ្វីអត់ទោសមានតែសួរទេណាញាតិញោមទៅជួបលោកមានតែសួរអត់អត់ទេបងតែហ៊ានសួរផងបងទៅទៅទៅវត្តទៅប្រគេនចង្ហាន់ហើយមកផ្ទះវិញតែបានសំណេះសំណាលមួយលោកមិនខ្មិចទេគុណចាស់ទៅសុំសិលទៅសុំសិលហើយមកផ្ទះវិញអត់ឲ្យសួរអញ្ចឹងកាត់បញ្ញាអត់កាត់បញ្ញាពីគុណចាស់ចេះព្យាយាមស្ដាប់ទៅសួរចាំសួរម្ចាស់គ្រូទៀនរៀនមួយម្ចាស់គ្រូហើយចាំបាច់ទៅឆ្ងល់សួរអ្នកផ្សេងទៅអីទៀតអត់ទេទៅគាត់នោះទៅគាត់ទៅវត្តពេលថ្ងៃសិលថ្ងៃអីហ្នឹងគឺព្រះសង្ឃព្រះអង្គលោកទេសនាទេសនាតកតងជាមួយនឹងបុណ្យនឹងបាបអីទាំងអស់ហ្នឹងនៅក្នុងសិល5នៅក្នុងអីផ្សេងផ្សេងហ្នឹងណាព្រះអង្គដូច្នេះមានការយល់បានច្រើននៅក្នុងហ្នឹងដូចជាមិនបាត់សួរក៏ខ្លះដឹងដែរព្រះអង្គខ្លាញ់គំលាណែតាប់តែគុណចាស់ហ្នឹងអើអីទេអាចបានស្ដាប់ថាមានអីថ្ងៃលើទៅហ្នឹងហើយវាបានស្ដាប់នៅវត្តយើងបានមករៀនមើលអីក៏វាអត់អីដែរវាអត់ពេលជាងការលោកលពលអីញោមទៅសួរក៏មិនការដែរតែថាមានពេលសួរទៅ
ហ្នឹងហើយមិនដែរទៅបានទេអឺនិយាយភាសាជាមួយលោកពើឃើញលោកហ្នឹងពិបាកនិយាយពិបាកប្រើភាសាគុំចាជួនកាចាខ្ញុំអីចឹងទៅខ្លាចខុសដល់ពេលអញ្ចឹងទៅហ៊ាននិយាយស្ដាប់ទៅគុំចាទៀតមួយគុំចាហ្នឹងទៅអីទេមែនលោកមានតែប្រកាន់ទេមែនខុសអីដោយសារមានបាបអីសារពាក្យនិយាយហ្នឹងទេសំខាន់តែចិត្តយើងគោរពបានហើយហៅតែគុណក្តីហៅលោកម្ចាស់ក្តីហៅព្រះអង្គក្តីក៏ហៅអត់មានអីខុសទេកាលណាពាក្យគួរសមក្នុងភាសាខ្មែរយើងអញ្ចឹងទៅកណាអញ្ចឹងប៉ុណ្ណឹងវាសមរម្យហើយមិនអីទេហើយអឺកន្លែងមេរៀនហ្នឹងអាត្មាធ្លាប់រៀនកូនសិស្សអាត្មានៅកពតម៉ានអ្នកចាហ្នឹងគឺសកម្មមែនតើនិយាយថាគាត់យល់ធម៌គាត់ចេះតែចង់ឲ្យលោកនៅស្រុកនៅអីចេះដែរណាហ្នឹងទៅមានណាត្រូវមាត់កូនសិស្សអាត្មាប្រហែលណាត្រូវមាត់មកវិញឡើងស្ងួតអស់ហ្នឹងហើយហើយអាត្មាប្រាប់ថាញោមអាត្មានៅខេត្តពោធិ៍សាត់នោះទេយូរយូរបានអាត្មាមកម្ដងបើចង់ឲ្យស្រុកទេចង់ឲ្យភូមិញោមរីកចម្រើនពឹងលើអាត្មាមកយូរយូរម្ដងបានទេអាត្មាប្រាប់គាត់ចឹងថាញោមជួយសັບសັບសាយទៅញោមចេះបណ្ណាជួយប៉ុណ្ណឹងទៅហ្នឹងហើយទាំងគាត់ក៏យល់គាត់ក៏យកថាអ្វីដែលចេះហ្នឹងទៅប្រិចហើយអាត្មាថាចង់ឲ្យលោកចេះញោមទៅវត្តសួរធម៌សួរអីទៅលោកខ្មាស់អៀនលោកមើលធម៌យូរយូរចេះឲ្យស្រុកភូមិហ្នឹងណៃពឹងអ្នកល្បីយូរយូរម្ដងទៅទេឬក៏យូរយូរទៅបរៀនម្ដងមិនទៅរួចញោមតើចេះដឹងទាំងអស់គ្នាអត់ពិបាកមុនអាត្មាឯទៅទៀតទេសិតអ្នកចេះនឹងដឹងទៅបដោះមនុស្សឲ្យចេះក្នុងស្រុកភូមិអស់ទៅស្រួលហើយណាគាត់ចេះតែយកទៅវត្តទៅនេះទៅនោះទៅទៅវត្តទៅអីគាត់ចេះសួរលោកសួរអីយូរយូរលោកគាត់តែឃើញមុខកូនសាអាត្មាទៅនាំគ្នារត់ចូលគាត់អស់ហ្នឹងហើយថាតែញោមនឹងមកសួរធាត់ទេប្រូចប្រូចអស់យូរយូរទៅអាយតែឃើញញោមទៅវត្តលោករត់កិច្ចហើយទោះបីជាមានចង្ហាន់មានរបស់អីយកទៅប្រគេនក៏លោកអត់ចង់ទទួលណានេះញោមសួរធរណាសួរធរអាត្មាចង់បយលបដោះបដាលឲ្យឲ្យលោកនៅស្រុកនឹងចេះដែរញោមតែលោកចេះច្រើនអង្គទៅមានប្របាកអីបយលដឹកនាំញាតញោមឲ្យសមាធិធិស្វាគមន៍ព្រះអង្គកាលាកាលនេះក៏សូមឱកាសម្ដងទៀតដែរនៅពេលដែលថ្ងៃសៅរ៍ថ្ងៃអាទិត្យនឹងកណារៀនជាមួយព្រះអង្គរៀនចប់ហើយកណាបញ្ជូនវីដេអូរបស់ព្រះអង្គទៅប្រសងនៅក្នុងវត្តនៅខាងស្រុកកណាឯណោះប្រគៀនព្រះអង្គគ្រប់អង្គប្រគៀនព្រះអង្គបច្ចៅលោកគ្រូសោតស្ដាំហើយនឹងប្រសងមួយអង្គទៀតដែលលោកហំរៀននៅខាងស្អីសាលាស្អីប្រសិទ្ធនុរាជនេះព្រះអង្គអញ្ចឹងកណាធ្វើនឹងអត់បានសុំអនុញ្ញាតពីព្រះអង្គទេសុំព្រះអង្គមេត្តាអធិស្ឋានរៀងរាល់ពេលទោះជាវគ្គថ្ងៃពុទ្ធថ្ងៃពហស្បតិ៍ក៏ដោយវគ្គថ្ងៃសៅរ៍ថ្ងៃអាទិត្យក៏ដោយបរៀនហើយកណានឹងបាញ់វីដេអូទៅប្រគេនព្រះអង្គសំណួរចម្លើយឲ្យបាញ់ទៅរហូតព្រះអង្គដែលគ្មានការអនុញ្ញាតសុំព្រះអង្គមេត្តាអធិស្ឋានស្វាទោសព្រះអង្គហើយមានដែរទទួលលទ្ធផលមកវិញយ៉ាងម៉េចដែរទទួលលទ្ធផលព្រះអង្គលោកថាសាធុខសាធុខសាធុខញោមអញ្ចឹងណាហើយព្រះអង្គរីករាយណាស់នឹងមើលវីដេអូហើយទោះជាពេលរវល់យ៉ាងណាក៏ដោយបើព្រះអង្គមិនបានមើលវីដេអូទេអញ្ចឹងលោកຕົកទៅថ្ងៃមុខទៀតដោយថាប្រគេនទៅលោកថ្ងៃសៅរ៍ថ្ងៃអាទិត្យអញ្ចឹងហើយលោកនេះផងវិញឆាតបងថា
អឺញូមើលអាត្មាបានមើលទេថ្ងៃហ្នឹងអញ្ចឹងអាចាំនឹងគាគណៈអាត្មានឹងបានមើលថាអញ្ចឹងបងហើយលោកដាក់មេដៃដាក់បេះដូងគេថាសាធុសាធុអរគុណញូមអរគុណញូមដែលបានចែកអាត្មាដឹកអញ្ចឹងបងគណៈសុវ័យចិត្តមែនតែនប៉ុន្តែគណៈមានអារម្មណ៍មួយថាអឺយកបបព្រះអង្គទៅប្រគេនអង្គផ្សេងអញ្ចឹងដែរមិនសូមអនុញ្ញាតបន្តិចមានបញ្ហាអីទៅប៉ុន្តែគិតថាជាធម្មទានអត់អីទេគណៈគិតថាអញ្ចឹងឲ្យគ្មានកង្វល់អីទេពួកគណៈចេះប៉ុណ្ណឹងគណៈចឹងឲ្យអង្គផ្សេងចេះប៉ុណ្ណឹងដែរអញ្ចឹងឲ្យអ្នកដែលគណៈជួយគួរតែជួយគឺជួយប្រសងនឹងឯងព្រះអង្គថ្វាយគំលាហ្នឹងបាទអត់អីទេវីដេអូទាំងអស់ដែលអាត្មាបង្រៀនហ្នឹងអាត្មាចែកជាធម្មទានទេអ្នកណាយកទៅចែកបន្តក៏ចែកទៅចុះហ្នឹងហើយយកទៅផុសអីតទៀតអីក៏បានទៅហ្នឹងហើយយកទៅបានប្រយោជន៍ហើយយកទៅផុសទៅក្រុមហ៊ុន YouTube Facebook គេផ្ដល់លុយឲ្យក៏យកទៅអត់អីទេដាក់ទៅអាអត់មានហាមឃាត់ទេកុំឲ្យទៅយកក្នុងផ្លូវមិនល្អទៅធ្វើអីប្រទេសផ្ដាស់យកទៅកែកុនយកទៅខុសភាពដើមនៃអាត្មានិយាយអាហ្នឹងបានវាខុសអញ្ចឹងអាត្មាបើកសិតទៅដល់ញាតិញោមយកទៅប្រើប្រាស់ក្នុងផ្លូវជាប្រយោជន៍នឹងការចែកធម្មទានយកទៅអត់មានហាមអីទេបណ្ណាកូនខ្លះវាអាចជាប់ copy right អីខ្លះដោយថាអាត្មាផុសក្នុង YouTube អីដែរអ្នកខ្លះផុសក្រោយដល់កាត់តដែរផុសដោយអាត្មាជ្រួលហ្នឹងក្រុមហ៊ុន YouTube បើញោមអត់រត់លុយអត់អីទៅអ្នករត់ដឹងប៉ះពាល់ដល់អាត្មាទេព្រោះអាត្មាអត់មានដាក់ដើម្បីរកប្រាក់រកអីទេពាណិជ្ជកម្មវាដាក់មកដែរតាម YouTube មកឆ្ងល់ដែរអាត្មាឃើញនេះវាចេះតែដាក់ពាណិជ្ជកម្មមកដែរអាត្មាដឹងមិនដែលស្នើសុំអីផងហ្នឹងហើយអញ្ចឹងអឺសរុបមកវិញណាញាតិញោមអាម៉ោង8កន្លះបាត់ហើយអឺសរុបមកថាដើម្បីបានបញ្ញាណាញាតិញោមតតែទៅជួបលោកហើយសួរណាញាតិញោមណាសួរទៅព្រោះបញ្ញោមអត់សួរទេអត់ចេះទេអញ្ចឹងបច្ចុប្បន្នហ្នឹងធ្វើឲ្យអ្នកលោកបុយលណាទៅជួបសាមណេរហើយសួរបើពិតលោកម្ចាស់ដល់ចម្រើនអ្វីជាកុសលអីដូចមុនអញ្ចឹងសួរអញ្ចឹងទៅនាំឲ្យបានសុខទៅធ្វើម៉េចខ្លះមិនខ្លះចឹងទៅយើងសួរទៅណាតែបញ្ញោមមើលដែរថាលោកអត់សូវចេះទេញោមមច្ចាអើដល់អាត្មាថាតើសួរទាំងអស់វាលោកអត់ចេះសួរទៅឆ្លើយខុសបាណាបាណីញោមពិបាកញោមទៀតកាន់យកខុសចឹងយើងមើលសាមណព្រានអង្គណាដែលលោកមានការចេះដឹងជាពហុសូត្រចេះដឹងធម៌អាញោមសួរទៅវារីកចម្រើនផងហើយបើលោកសមត្ថភាពចេះតិចជាងញោមតែលោកឆ្លើយខុសបានអីកាន់យកកើតហ្នឹងហើយប៉ុណ្ណឹងឯងអញ្ចឹងចុងក្រោយគេប៉ុណ្ណឹងតកតងនឹងមានបញ្ញាច្រើនគឺចេះសាកសួរសិក្សារៀនសូត្រជាមួយនឹងសមណៈនឹងឯងលើដល់ម៉ោងញាតិញោមអាចសាកសួរសំណួរបាន